ស្រីនាងកញ្ញាលោកអ្នកនាងកំពុងបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយស៊ុងសុភារីសមាជិកកម្ពុជាប្រមានវេខ្នោះនៅនឹងកន្លែងប្រសិនបើមានបាតុកម្មនៅថ្ងៃទី16វិច្ឆិកាមន្ត្រីសង្គ្រោះជាតិថាគ្មានការជួបជុំណាមួយនៅថ្ងៃបើកសវនកម្មលើបណ្ដឹងរំលាយបាក់នោះទេកម្ពុជានិងវៀតណាមជំរុញការបោះបង្គោលព្រំដែនគោកឲ្យចាប់រួចរាល់នៅឆ្នាំ2018កូរ៉េខាងជើងថាលោកដូណាល់ត្រាំមកអាស៊ីដើម្បីបបួលគេធ្វើសង្គ្រាមប្រធានាធិបតីលីបង់ប្រកាសថានាយករដ្ឋមន្ត្រីហារីរីត្រូវគេចាប់ខ្លួនអេរីស៊ីសមត្ថកិច្ចកម្ពុជាបានប្រមានចាប់ខ្លួននៅនឹងកន្លែងប្រសិនបើមានការប្រមូលផ្ដុំធ្វើបាតកម្មនៅក្នុងអំឡុងពេលដែលតុលាការកំពូលបើកសវនាការជំនុំជម្រះក្តីលើបណ្ដឹងសុំរំលាយគណៈបក្សសង្គ្រោះជាតិនាថ្ងៃទី16ខែវិច្ឆិកាអ្នកនាំពាក្យក្រសួងមហាផ្ទៃបានអះអាងថាអាជ្ញាធរបានត្រៀមរួចរាល់ហើយដើម្បីទប់ស្កាត់ចលនាបាតកម្មដែលអាចកើតមានឡើងវាសំណាប់លំអិតព័រមីនឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងអ្នកនាំពាក្យក្រសួងមហាផ្ទៃបានប្រមានជំនុនថាសមត្ថកិច្ចកម្ពុជាអាចនឹងវាយខ្នោះភ្លាមទៅលើជនទាំងឡាយណាដែលប៉ុនប៉ងធ្វើបាតុកម្មនៅថ្ងៃទី16វិច្ឆិកាថ្ងៃទី16វិច្ឆិកាជាថ្ងៃដែលតុលាការកំពូលនឹងបើកសវនាការជំនុំជម្រះក្តីលើបណ្ដឹងសុំរំលាយគណៈបក្សសង្គ្រោះជាតិបើតាមលោកអ្នកឯកឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានថ្លែងថាសមត្ថកិច្ចកម្ពុជាបានត្រៀមខ្លួនរួចរាល់ហើយដើម្បីទប់ស្កាត់ការប្រមូលផ្ដុំនៅមុខតុលាការកំពូលដែលជាហេតុដាក់សម្ពាធទៅលើតុលាការទោះជាការប្រមូលផ្ដុំនោះធ្វើឡើងជាទ្រង់ទ្រាយតូចឬធំក៏ដោយចំណែកលោកគៀតចន្ទរដ្ឋអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិក៏បានលើកឡើងពីការត្រៀមកម្លាំងដើម្បីរឹតបន្តឹងសន្តិសុខនៅក្នុងអំឡុងពេលសវនាការនោះដែរលោកគៀតចន្ទរដ្ឋបានអះអាងថាសមត្ថកិច្ចនឹងអនុវត្តទៅតាមច្បាប់ដាច់ខាតប្រសិនបើមានការប្រមូលផ្ដុំតវ៉ាណាមួយគូជំនឿជូនថាបើគ្មានការប្រែប្រួលទេតុលាការកំពូលនៃប្រទេសកម្ពុជានឹងបើកសវនាការជំនុំជម្រះក្តីលើបណ្ដឹងសុំរំលាយគណៈបក្សសង្គ្រោះជាតិទៅតាមបណ្ដឹងក្រសួងមហាផ្ទៃនាថ្ងៃទី16ខែវិច្ឆិកាខាងមុខក្រសួងមហាផ្ទៃក្រៅពីបានប្តឹងសុំឲ្យតុលាការកំពូលរំលាយគណៈបក្សប្រជាធិបតេយ្យនៅកម្ពុជាហើយនោះក៏បានប្តឹងសុំឲ្យតុលាការផ្អាកសកម្មភាពធ្វើនយោបាយរបស់សមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបក្សនិងសមាជិកគណៈកម្មាធិការនយោបាយគណៈបក្សប្រមាណជា100ផងដែរហើយជាអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីសប្តាហ៍នេះបានប្រកាសភ្នាល់1/100ប្រសិនបើគណៈបក្សសង្គ្រោះជាតិមិនត្រូវបានរំលាយនៅថ្ងៃទី16ខែវិច្ឆិកាទេនោះយ៉ាងណាក៏ដោយមានការព្រួយបារម្ភថាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនឹងប្រមូលផ្តុំគ្នាធ្វើបាតុកម្មប្រសិនបើរដ្ឋាភិបាលរំលាយគណៈបក្សប្រជាមែននោះប៉ុន្តែលោកឃឿនសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានព្យាករណ៍ដែរថាលទ្ធភាពនៃការធ្វើបាតុកម្មអាចនឹងមិនកើតមានឡើយត្បិតក្បាលម៉ាស៊ីនសំខាន់របស់គណៈបកប្រឆាំងដែលលោកបានចាត់ទុកថាជាអ្នកសកម្មក្នុងការដឹកនាំចលនាដើម្បីធ្វើបាតកម្មកាលពីឆ្នាំ2013នោះបានចាក់ចេញពីប្រទេសកម្ពុជាទៅហើយគណៈដែលក្រសួងមហាផ្ទៃត្រៀមកម្លាំងដើម្បីបង្ការការជួបជុំណាមួយនៅថ្ងៃបើកសវនាការលើបណ្ដឹងរំលាយគណៈបក្សសង្គ្រោះជាតិនាថ្ងៃទី16វិច្ឆិកាខាងមុខនោះពីខាងគណៈបក្សសង្គ្រោះជាតិឯនេះវិញបានអះអាងថាទាំងគណៈបក្សនិងអ្នកគាំទ្របន្តរក្សាភាពអត់ធ្មត់រហូតដល់ហេតុការណ៍នេះរំលងផុតដោយគ្មានការជួបជុំណាមួយនៅថ្ងៃនោះនោះទេសូមស្ដាប់អេងគីមហុងកិត្តិរហូតមកដល់ថ្ងៃទី11វិច្ឆិកានេះគណៈបក្សសង្គ្រោះជាតិនៅតែរក្សាជំហរមិនចាប់អារម្មណ៍ជាមួយនឹងការបក្សនៃឆាកដែលតុលាការត្រូវបើកសវនាការលើបណ្ដឹងរំលាយគណៈបក្សនៅថ្ងៃទី16វិច្ឆិកាខាងមុខលោកម៉ៅមនីវ៉ាន់ប្រធានស្ដីទីគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិថ្លែងប្រាប់វិទ្យុបារាំងនៅថ្ងៃសៅរ៍នេះថាកុំថាឡើយការជួបជុំនៅភ្នំពេញចលនានៃការឡើងមកពីតាមខេត្តដើម្បីមកតាមដានសវនាការរំលាយគណៈបក្សនេះក៏គ្មានដែរគ្មានការជួបជុំដោយសារគណៈបក្សសង្គ្រោះជាតិនិងអ្នកគ្រប់គ្រងជ្រើសរើសវិធីសាស្ត្រអត់ធ្មត់រហូតដល់ព្រឹត្តិការណ៍រំលាយបាក់លេចចេញជារូបរាងនេះបាទតាមលោកម៉ៅមនីវ៉ាន់ប្រឈមនឹងកលៈទេសៈនេះគណៈបក្សសង្គ្រោះជាតិនៅតែបន្តដំណើរចុះទៅមូលដ្ឋានជួបជាមួយអ្នកគ្រប់គ្រងលក្ខណៈបក្សមិនទាន់ត្រូវបានរំលាយតាមការបញ្ជាក់ពីលោកម៉ៅមនីវ៉ាន់មកដល់ពេលនេះទៅហើយក្តីសង្ឃឹមរបស់លោកនៅតែគិតថាគណៈបក្សសង្គ្រោះជាតិនឹងមិនត្រូវបានរំលាយទោះក្រោមហេតុផលណាក៏ដោយទន្ទឹមនឹងនេះលោកម៉ៅមនីវ៉ាន់បានលើកឡើងពីបណ្ដាំលោក
ដែលជំរុញឲ្យមន្ត្រីចោះទៅតាមមូលដ្ឋានពន្យល់ពរដ្ឋពីសិទ្ធិនៅក្នុងសង្គមប្រជាធិបតេយ្យជំរុញសំណុំរឿងគណៈបកសង្គ្រោះជាតិនេះដែរចលនានៃការចាក់ចេញទៅចោះចោលជាមួយគណៈបកប្រជាជនកម្ពុជាមានចំនួនជាង60នាក់ប៉ុណ្ណោះចំណែកត្រឡេកដែលចុះផ្សាយថាមានអ្នកចោះចោលជាង100នាក់ត្រូវបានលោកម៉ៅមនីវ៉ាន់ពន្យល់ថាគ្រាន់តែជាអ្នកគ្រប់គ្រងធម្មតាមិនមែនជារចនាសម្ព័ន្ធរបស់គណៈបកសង្គ្រោះជាតិនោះទេ ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលកំពុងតែស្ថិតនៅក្នុងប្រទេសបានប្រកាន់យកពាក្យស្លោកបីមិនទល់នឹងស្ថានភាពនយោបាយនាពេលបច្ចុប្បន្ននេះពាក្យស្លោកទាំងបីនោះគឺមិនចោះចូលមិនចោះចាញ់និងមិនចាក់ចិនបើតាមការប្រកាសរបស់លោកអ៊ូចាន់រ័ត្នតំណាងរាជរដ្ឋាភិបាលសង្គ្រោះជាតិខណៈដែលលោកចុះពង្រឹងសមត្ថភាពក្រុមប្រឹក្សាឃុំជាប់ឆ្នោតមកពីកូតាគណៈបកសង្គ្រោះជាតិនៅក្នុងស្រុកបាធាយខេត្តកំពង់ចាមកាលព
ដោយលោកចៅរដ្ឋក៏បានប្រកាសមិនចាក់ចេញពីនយោបាយនោះទេដោយលោកចៅរដ្ឋក៏បានប្រកាសមិនចាក់ចេញពីនយោបាយនោះទេ លោកអូចាន់រតក៏បានប្រកាសមិនចាក់ចេញពីនយោបាយនោះទេដោយលោកចោទជាសំណួរថាឲ្យយើងចុះចេញពីផ្ទះតើឲ្យយើងទៅណាវិញប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីព្រឹកថ្ងៃសៅរ៍ម្សិលមិញបានចាក់ចេញពីប្រទេសវៀតណាមបន្តដំណើរឆ្ពោះទៅកាន់កិច្ចប្រជុំកម្ពុជាអាស៊ាននៅប្រទេសហ្វីលីពីនប៉ុន្តែមុននឹងចាក់ចេញនាយករដ្ឋមន្ត្រីកម្ពុជាបានជួបទទួលទានអាហារពេលព្រឹកនិងពិភាក្សាការងារជាមួយស
ដែនគោករវាងកម្ពុជានិងវៀតណាមឲ្យចាប់រួចរាល់នៅឆ្នាំ2018ខាងមុខនេះបើតាមទំព័រហ្វេសប៊ុកផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមស្ដាប់អឹមរចនា ការសន្យារវាងមេដឹកនាំកម្ពុជាវៀតណាមដើម្បីបញ្ចប់ការបោះបង្គោលព្រំដែនគោកនៃប្រទេសទាំងពីរនៅរដូវប្រាំងឆ្នាំ2018ខាងមុខនេះធ្វើឡើងនៅក្នុងជំនួបអាហារពេលព្រឹករួមគ្នាដ៏ស្និទ្ធស្នាលដែលរៀបចំឡើងដោយលោកនាយករដ្ឋមន្ត្រីវៀតណាមងូវៀងសុនហ្វុកការជំរុញនេះបើតាមនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរគឺធ្វើឡើងដើម្បីប្រែក្លាយតំបន់ព្រំដែនគោកកម្ពុជាវៀតណាមឲ្យក្លាយទៅជាតំបន់ព្រំដែនប្រកបដោយ
ดังเมียนและคณะรสเซิร์ฟ ស្មុកស្មាញនិងប្រទៀងប្រទុងគ្នាខ្លាំងអស់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះការពីចុងឆ្នាំ2016កន្លងទៅរដ្ឋាភិបាលកម្ពុជានឹងវៀតណាមធ្លាប់ផ្ញើលិខិតស្នើសុំអ្នកជំនាញផែនទីវិទ្យាបារាំងឲ្យមកធ្វើការជាមួយនឹងគណៈកម្មាធិការព្រំដែនប្រទេសទាំងពីរដើម្បីផ្ទេរផែនទីខ្នាតមួយលើមួយរយប៉ុនទៅមួយលើ50ប៉ុនជិតមួយឆ្នាំក្រោយមកពលគឺនៅខែតុលាឆ្នាំ2017នេះលោកនាយករដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខ
ដែលបានចូលរួមក្នុងការប្រមូលផលនៅក្នុងខេត្តកំពង់ចាមនិងខេត្តកំពង់ចាមបានចុះហត្ថលេខាជាមួយនឹងអង្គការសហប្រជាជាតិដើម្បីស្នើសុំឲ្យមានការប្រមូលផលនៅក្នុងខេត្តកំពង់ចាមនិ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 ង
ដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានឆ្នាំ 2017 នេះបាទតាមបណ្ដាញផ្សព្វផ្សាយព័ត៌មានរបស់ហ្វីលីពីនរ៉ាប់លើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានទទួលស្វាគមន៍ដោយរដ្ឋមន្ត្រីក្រសួងការពារជាតិហ្វីលីពីនលោកដែលហ្វិនឡូរេលសាណា
កិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធនៅប្រទេសហ្វីលីពីនគឺធ្វើឡើងនៅក្រោមប្រធានបទរួមគ្នាជាដៃគូដើម្បីធ្វើការផ្លាស់ប្តូររួមចំណែកជាមួយពិភពលោកដែលធ្វើឡើងចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែវិច្ឆិកាក្រៅពីអញ្ជើញចូលរួមកិច្ចប្រជុំនានាលោកហ៊ុនសែនក៏នឹងជួបពិភាក្សាទ្វេភាគីជាមួយបណ្ដាមេដឹកនាំប្រទេសមួយចំនួនដូចជានាយករដ្ឋមន្ត្រីចិននាយករដ្ឋមន្ត្រីអូស្ត្រាល
ប្រទេសអាស៊ាននិងជប៉ុនបានស្នាក់នៅជាមួយក្រុមគ្រួសារខ្មែរក្នុងទីក្រុងភ្នំពេញនិងខេត្តកណ្ដាលចំនួន1យប់ដើម្បីផ្លាស់ប្ដូរវប្បធម៌និងចែករំលែកបទពិសោធន៍យុវជនទាំងអស់នឹងចាក់ចេញពីប្រទេសកម្ពុជានៅថ្ងៃច័ន្ទទី13វិច្ឆិកាស្អែកនេះលោកស្រីកឹមលីប្រធានសមាគមនាវាយុវជនអាស៊ីអាគ្នេយ៍កម្ពុជាបានលើកឡើងថាការទទួលប្រតិភូកម្មវិធីនាវាយុវជនអាស៊ីអាគ្នេយ៍មកស្នាក់នៅនេះគឺជាឱកាសបង្ហាញពីបច
ចំពោះមនុស្សមួយចំនួនដែលគាត់មិនធ្លាប់មកប្រទេសខ្មែរគាត់ធ្លាប់តែឮពីប្រវត្តិរបស់វិជាចក្រកម្ពុជាយើងពីប្រវត្តិដែលមិនល្អដូចជាពាក់ព័ន្ធនឹងខ្មែរក្រហមឬមួយក៏សង្គ្រាមអីផ្សេងៗហ្នឹងអញ្ចឹងនៅក្នុងទស្សនៈវិស័យរបស់គាត់ហ្នឹងគឺគាត់នៅតែគិតថា ប្រទេសខ្មែរយើងជាប្រទេសមួយដែលមិនសូវអភិវឌ្ឍដែលគ្មានសន្តិភាពគ្មានសុខភាពគ្មានការអភិវឌ្ឍអីធំដុំក៏មិនតែនៅពេលដែលយើងទទួលហើយយុវជនប្រទូយុវជនទាំងអស់នៅពេលដែលគាត់មកហើយគាត់បានឃើញផ្ទាល់នៅតាមប្រទេសយើងមានការអភិវឌ្ឍដល់ណាហើយបន្ទាប់ពីគាត់បានឃើញស្ទាប់ណែហើយខ្ញុំជឿថាគាត់នឹងបដូរនៅទស្សនវិស័យរបស់គាត់ចំពោះប្រទេសកម្ពុជាហើយផលប្រយោជន៍មួយទៀតដែលខ្ញុំគិតថាជាផលប្រយោជន៍ដែរនោះគឺ ប្រជាជនទីកាផ្សព្វផ្សាយវិស័យទេសចរណ៍នៅពេលដែលគាត់មកគឺគាត់នឹងការរៀបចំរបស់យើងគឺយើងមិនបង្ហាញស្អីដែលមិនល្អរបស់វិជាចក្រកម្ពុជាយើងនឹងបង្ហាញស្អីដែលល្អជាចំណុចដែលវិជ្ជមានរបស់ប្រទេសយើងនិងជាការតាក់ទាញហើយខ្ញុំជឿថានៅពេលដែលគាត់មកចូលរួមហើយគាត់នឹងដាក់ចិត្តពីប្រទេសកម្ពុជាយើងពីចំណុចដែលល្អពីចំណុចវិជ្ជមានរបស់ប្រទេសយើងគាត់នឹងយករបស់ផ្សព្វផ្សាយបន្តហើយជឿជាក់ថាគាត់នឹងត្រឡប់មកវិញម្
ការបោះឆ្នោតហៅកថាកោជបបានអំពាវនាវឲ្យប្រជាពលរដ្ឋទៅពិនិត្យមើលឈ្មោះដែលកោជបបានបិទផ្សាយបញ្ជីបោះឆ្នោតដំបូងរួមនឹងបញ្ជីឈ្មោះអ្នកដែលត្រូវលុបចាញ់ពីបញ្ជីបោះឆ្នោតនៅតាមទីតាំងណាមួយក្នុងឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី14ខែធ្នូខាងស្អែកនេះ ក៏បំណងនៃការបាត់ផ្សាយគឺដើម្បីឲ្យប្រជាពលរដ្ឋពិនិត្យមើលឈ្មោះនិងផ្ទៀងផ្ទាត់ទិន្នន័យរបស់ខ្លួននៅក្នុងបញ្ជីបោះឆ្នោតដំបូងឬការលុបឈ្មោះមិនត្រឹមត្រូវឬពិនិត្យរកឈ្មោះជនណាដែលមិនមានលក្ខខណ្ឌគ្រប់គ្រាន់ដើម្បីមានឈ្មោះក្នុងបញ្ជីបោះឆ្នោតប៉ុន្តែមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតដំបូង ទី2គឺប្តឹងតវ៉ាចំពោះការកត់ត្រាទិន្នន័យមន្ត្រីឬការបាត់ឈ្មោះឬក៏ការលុបឈ្មោះមន្ត្រឹមត្រូវនិងទី3គឺប្តឹងជំទាស់ចំពោះជនណាដែលមានឈ្មោះច្រើនជាងមួយកន្លែងឬក៏ហៅថាឈ្មោះស្ទួនឬក៏ជនដែលមិនមានលក្ខខណ្ឌគ្រប់គ្រាន់ដើម្បីមានឈ្មោះក្នុងបញ្ជីបោះឆ្នោតប៉ុន្តែមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតដំបូង កីឡាករនីកាយលេងទទួលបានមេដាយមាសពិភពលោកមួយទៀតពីការប្រកួតកីឡាប៉េតង់ជ្រើសរើសជើងឯកពិភពលោកឆ្នាំ 2017 ដែលរៀបចំឡើងនៅប្រទេសចិនក្នុងអំឡុងថ្ងៃទី8ដល់ថ្ងៃទី12 ខែវិច្ឆិកានេះគឺជាការឈ្នះមេដាយមាសពិភពលោកបីលើកជាប់គ្នារបស់វីរៈកីឡាករនីកម្ពុជាកាយលេងបន្ទាប់ពីរកបានលើកដំបូងនៅឆ្នាំ 2013 ក្នុងប្រទេសបារាំងនិងលើកទី2នៅឆ្នាំ 2015ប្រទេសថៃ រយៈពេល 10 ខែឆ្នាំ 2017 មានសត្វផ្សោតចំនួន 9 ក្បាលដែលទើបតែកើតនៅកម្ពុជា អង្គការមូលនិធិសកលសម្រាប់អភិរក្សធនធានធម្មជាតិហៅកថា WWF ចាត់ទុកកំណើនសត្វផ្សោតនេះគឺជាជោគជ័យមួយរបស់ប្រទេសកម្ពុជាក្នុងការអភិរក្សសត្វផ្សោត សម្ជាក់ថាសត្វផ្សោតទន្លេមេគង្គត្រូវបានគេប៉ាន់ប្រមាណថានៅសល់ប្រមាណជា 80 ក្បាលប៉ុណ្ណោះ បើប្រៀបធៀបការពី 10 ទសវត្សរ៍មុនដែលមានសត្វផ្សោតប្រហែល 3000 ក្បាលរស់នៅតាមដងទន្លេមេគង្គនិងទឹកទន្លេសាប ភិគីថៃបានបញ្ជូនសាកសពពលករខ្មែរ 2 នាក់តាមច្រកទ្វារអន្តរជាតិ ប៉ោយប៉ែត ដែលម្នាក់ស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍និងម្នាក់ទៀតដោយដាច់សរសៃឈាមក្នុងខួរក្បាល ដែលត្រូវបានបញ្ជូនមកកាលពីថ្ងៃទី 8 វិច្ឆិកានៅក្រុងប៉ោយប៉ែត នេះបើតាមគេហទំព័រអគ្គស្នងការនគរបាលជាតិចុះផ្សាយថ្ងៃទី 11 វិច្ឆិកាម្សិលមិញ
ដប11វិច្ឆិកាឆ្នាំ2017ថ្ងៃ11វិច្ឆិកាឆ្នាំ2017គឺជាខួបបួនឆ្នាំគត់ដែលតុលាការយុតិធម៌អន្តរជាតិបានសម្រេចចេញសាលដីកាឲ្យកម្ពុជាឈ្នះភាគីថៃជាលើកទី2តកតងទៅនឹងការទាមទារតំបន់ជុំវិញប្រាសាទព្រះវិហារពីភាគីថៃនេះបើតាមលោកហៅនំហុងអតីតរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកបញ្ជាក់តាមបណ្ដាញសង្គម Facebook របស់លោកកាលពីម្សិលមិញថាតំណាងឲ្យរដ្ឋាភិបាលកម្ពុជាក្នុងរយៈពេលជាង2ឆ្នាំពីខែមេសាឆ្នាំ2011ដល់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ 2013លោកបានតស៊ូយ៉ាងស្វិតស្វាញតាមផ្លូវច្បាប់ជាមួយនឹងអ្នកប្រឹក្សាបរទេសរបស់កម្ពុជាដោយត្រូវសិក្សាយ៉ាងម៉ត់ចត់បំផុតឯកសាររាប់រយរបស់របស់ថៃគឺឯកសាររាប់ពាន់សន្លឹកដើម្បីឆ្លើយតបទៅនឹងតុលាការយុតិធម៌អន្តរជាតិទាំងផ្ទាល់មាត់និងទាំងជាលេខអក្សរយើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញបន្ទាប់ពីបានប្រកាសអំពាវនាវឲ្យអារ៉ាប៊ីសាអូឌីត ពញ្ញុលបំភ្លឺអំពីពាក្យចចាមរាមថាលោកសាត់ហារីរីត្រូវក្រុងរីយ៉ាដឃាត់ខ្លួនទុកមុខនៅថ្ងៃសៅរ៍ទី11វិច្ឆិកាលោកប្រធាននាយកប្តីលីបងមីសែលអាអូនបានប្រកាសប្រាប់ឯកអគ្គរដ្ឋទូតបរទេសប្រចាំនៅទីក្រុងបេរូតទាំងអស់ថានាយករដ្ឋមន្ត្រីលីបងដែលប្រកាសលាលែងពីតំណែងកាលពីសប្តាហ៍មុនពីប្រទេសអារ៉ាប៊ីសាអូឌីតតាមពិតត្រូវបានគេចាប់បង្ខាំងខ្លួននោះទេសូមស្ដាប់អ៊ីមសុកមិញ លីបងមិនព្រមឲ្យនាយករដ្ឋមន្ត្រីរបស់ខ្លួនថិតក្នុងស្ថានភាពមិនស្របតាមសន្ធិសញ្ញាអន្តរជាតិនិងច្បាប់នៃទំនាក់ទំនងជាធម្មតាជារវាងរដ្ឋនីមួយៗទេនេះគឺជាសេចក្តីថ្លែងការណ៍របស់លោកប្រធាននាយកប្តីលីបងបន្ទាប់ពីបានស្នើសុំអារ៉ាប៊ីសាអូឌីតឲ្យជួយបំភ្លឺអំពីមូលហេតុនៃការខ្វាត់ខ្លួនមិនឲ្យលោកសាត់ហារីរីជានាយករដ្ឋមន្ត្រីត្រឡប់ចូលមកប្រទេសលីបងជា ស្រុកកំណើតវិញលោកប្រធាននាយកប្តីលីបងបានប្រកាសប្រាប់ស្ថានទូតបរទេសប្រចាំទីក្រុងបេរូតទាំងអស់ថាលោកហារីរីតាមពិតត្រូវបានគេចាប់បង្ខាំងខ្លួនទេលោកប្រធាននាយកប្តីក៏បានបញ្ជាក់ទៀតថ្មីទៀតថាលោកហារីរីគឺជាប្រមុខរដ្ឋាភិបាលលីបងដូច្នេះត្រូវតែមានអភ័យឯកសិទ្ធដែលគ្មានរដ្ឋណាមួយអាចរំលោភបានឡើយសូមបញ្ជាក់ថាលោកសាត់ហារីរីបានប្រកាសលាលែងចេញពីតំណែងកាលពីថ្ងៃទី4វិច្ឆិកាពីទីក្រុងរីយ៉ាដប្រទេសអារ
ប្រធានាធិបតីបានជួបពិភាក្សាជាមួយនឹងអ្នកនយោបាយជាតិគ្រប់ជាន់ថ្នាក់និងអ្នកបរទេសទៀតព្រមទាំងបានទូរស័ព្ទទៅប្រធានាធិបតីបារាំងដែលទើបតែត្រឡប់មកពីជួបស្ដេចអារ៉ាប៊ីសាអូឌីតរួច សហរដ្ឋអាមេរិកក៏បានធ្វើការអំពាវនាវជាថ្មីឲ្យគ្រប់ភាគីទាំងអស់គោរពអធិបតេយ្យភាពឯករាជ្យភាពនិងរដ្ឋធម្មនុញ្ញរបស់លីបង់អាមេរិកបានប្រកាសប្រឆាំងដាច់ខាតរាល់គ្រប់សកម្មភាពណាដែលគំរាមកំហែងដល់ស្ថិរភាពលីបង់និងបង្កអស្ថិរភាពនៅក្នុងតំបន់ ចំណែកឯអេស៊ីបដែលជាសម្ព័ន្ធមិត្តរបស់រីយ៉ាតក៏មិននៅស្ងៀមដែររដ្ឋមន្ត្រីការបរទេសអេស៊ីបបានចេញទៅបំពេញទស្សនកិច្ចមួយជុំនៅក្នុងតំបន់ដើម្បីសាកល្បងបញ្ចុះកម្ដៅដោយចាប់ផ្ដើមពីប្រទេសយ៉រដានីអេមីរ៉ាតអារ៉ាប់រួមកូវេតបារ៉ៃអូម៉ង់និងចុងក្រោយអារ៉ាប៊ីសាអូឌីតវិបត្តិរវាងរីយ៉ាតនិងលីបង់នេះបានផ្ទុះឡើងនៅក្នុងក្របខ័ណ្ឌនៃភាពតានតឹងរវាងអារ៉ាប៊ីសាអូឌីតនិងអ៊ីរ
ប្រទេសលីបងជាតិបានយល់ស្របថាមិនមានដំណោះស្រាយផ្នែកយោធាសម្រាប់សង្គ្រាមនៅក្នុងប្រទេសស៊ីរីនោះទេ ការជួបស្របនេះគឺធ្វើឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយដែលត្រូវបានអនុម័តនៅខាងក្រៅកិច្ចប្រជុំកំពូលអាស៊ីប៉ាស៊ីហ្វិកនៅប្រទេសវៀតណាមវាមានក្រុមឡើងបាននិយាយការពីថ្ងៃសៅរ៍ថាប្រធានាធិបតីអាមេរិកបានយល់ស្របថាចំនួននៅក្នុងប្រទេសស៊ីរីគ្មានដំណោះស្រាយយោធានោះឡើយហើយបានបញ្ជាក់ពីការប្តេជ្ញាចិត្តរបស់ពួកគេក្នុងការកម្ចាត់ក្រុមអង្គការរដ្ឋអ៊ីស្លាម ប្រធានាធិបតីហ្វីលីពីនលោករ៉ូដ្រីโกឌូទេតេនឹងធ្វើជាម្ចាស់ផ្ទះមេដឹកនាំពិភពលោកនៅទីក្រុងម៉ានីលាចាប់ពីថ្ងៃអាទិត្យនេះតទៅនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានដោយសង្ឃឹមថាវត្តមានរបស់មេដឹកនាំទាំងនោះនឹងកាត់បន្ថយការរិះគន់ពីសហគមន៍អន្តរជាតិចំពោះសង្គ្រាមប្រឆាំងនឹងគ្រឿងញៀនរបស់លោកជាសង្គ្រាមប្រឆាំងគ្រឿងញៀនដែលក្រុមសិទ្ធិមនុស្សនិយាយថាអាចជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្
ចាប់ដំណើរទស្សនកិច្ចពេញមួយសប្តាហ៍នៅតំបន់អាស៊ីប៉ាស៊ីហ្វិកនាថ្ងៃអាទិត្យទី12ខែវិច្ឆិកានេះនាទីក្រុងម៉ានីលប្រទេសហ្វីលីពីន នៅឯកូរ៉េខាងត្បូងលោកដូណាល់បាននិយាយផ្ញើសារគម្រាមធ្ងន់ធ្ងន់ទៅកាន់កូរ៉េខាងជើងប៉ុន្តែស្រាប់តែកាលពីថ្ងៃសៅរ៍ម្សិលមិញនោះគឺថាកូរ៉េខាងជើងបានប្រកាសថាដំណើរទស្សនកិច្ចរបស់លោកត្រាំនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនេះគឺជា
ដំណើរមួយដើម្បីដើរកកកកាយបង្កើតសង្គ្រាមតែប៉ុណ្ណោះមកពិសីលំអិតបន្ថែម តាមរយៈប្រព័ន្ធឃោសនាព័ត៌មានតែមួយគត់របស់ខ្លួនអ្នកនាំពាក្យក្រសួងការបរទេសកូរ៉េខាងជើងបានប្រកាសការពីថ្ងៃសៅរ៍ទី11វិច្ឆិកាថាលោកប្រធានាធិបតីអាមេរិកកំពុងតែដើរកកកកាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកដើម្បីបបួលគេឲ្យធ្វើសង្គ្រាមជាមួយកូរ៉េខាងជើងអ្នកនាំពាក្យរូបនេះបន្តថាសម្ដីគំរាមរបស់លោកប្រធានាធិបតីអាមេរិកទាំងប៉ុន្មានមិនអាចធ្វើឲ្យកម្លាំងនុយក្លេអ៊ែររបស់កូរ៉េខាងជើងចុះថយប
ដោយឡែកការពីថ្ងៃសៅរ៍ទី11វិច្ឆិកាកងទ័ពកូរ៉េខាងត្បូងនិងកងទ័ពអាមេរិកបានធ្វើសន្ធិសញ្ញាគ្នាដើម្បីបានគម្រាមថារបបគីមចុងអ៊ុនកំចង់មើលស្រាលសមត្ថភាពនឹងការតាំងចិត្តរបស់អាមេរិកឲ្យសោះជុំវិញវិបត្តិកូរ៉េខាងជើងនេះលោកដូណាល់ត្រាំបានធ្វើទស្សនកិច្ចជុំវិញតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងសប្តាហ៍កន្លងទៅនេះបានអូសទាញចិនឲ្យចូលរួមដាក់សម្ពាធឲ្យកាន់តែធ្ងន់ទៅលើកូរ៉េខាងជ
ដែលបានប្រើនាវាផ្ទុកយន្តហោះចម្បាំងទំនើបរបស់អាមេរិកចំនួន3គ្រឿង វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅនេះលោកអ្នកនាងបានស្ដាប់នៅនាទីបច្ចុប្បន្នភាពពិភពលោកនៅក្នុងសប្ដាហ៍នេះ ហើយក្រោយមកទៀតគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលអេងគីមហុងលើកឡើងពីថាហេតុអ្វីគណៈបកសង្គ្រោះជាតិបន្តជ្រើសរើសយកវិធីសាស្ត្រស្ងៀមស្ងាត់ នឹងចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងលោកអ្នកនាងបានស្ដាប់នៅនាទីបទជោគការរបស់អឹមណាវិនដែលនិយាយអំពីកៃរទេះគោកំពុងតែបដូរតួនាទីពីឧបករណ៍កសិកម្មមកជាគ្រឿងតាំងលម្អវិញបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះ នៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងសូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបចំជូនដោយនាងខ្ញុំសួងសុភារីដោយតទៅយើងសូមផ្ដើមការសង្ខេបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍ដោយផ្ដោតលើសារ៉ាំរិចមានហេតុការណ៍បាញ់រះជាថ្មីមួយទៀតបានកើតឡើងនៅសារ៉ាំរិចក្នុងវិហារកាតូលិកមួយនារដ្ឋតិចសាសជនដៃដល់បានចូលទៅបាញ់រះសម្លាប់មនុស្សយ៉ាងហោចណាស់26នាក់និងជាង20នាក់
ដោយសារតែការបោះឆ្នោតនៅថ្ងៃទី16ខែឧសភាឆ្នាំ2017ក្រសួងមហាផ្ទៃបានប្រមានជំនុំថាសមត្ថកិច្ចអាចដោះស្រាយបញ្ហាប្រឈមទាំងនេះបានហើយសមស្ដាប់សេចក្តីរាយការណ៍របស់មុំពិសីដែលវិជ្ជាយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទ ហេតុការណ៍បានកើតឡើងនៅវេលាព្រឹកថ្ងៃអាទិត្យម៉ោង11:20នាទីក្នុងពេលដែលប្រជាជនអ្នកកាន់សាសនាគ្រឹះក្នុងភូមិសុទ្ធលែនស្ព្រីងកំពុងតែធ្វើពិធីបួងសួងសូត្រធម៌ថ្ងៃអាទិត្យតាមទំនៀមទម្លាប់សាសនាកាតូលិកក្នុងវិហារ First Baptist Church ជនដៃដល់ជាភេទប្រុសអាយុ26ឆ្នាំស្លៀកពាក់ខ្មៅបានចូលមកបាញ់រះសម្លាប់មនុស្សក្នុងវិហារជនដៃដល់បានបន្តបាញ់រហូតទាល់តែមានបរិសុទ្ធម្នាក់ស្ទុះទៅប្រវាយប្រតប់ដណ្
ដោយសារតែការបោះឆ្នោតនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2017ដែលអាចដឹងថាជននេះបានស្លាប់ដោយការសម្លាប់ខ្លួនឯងឬស្លាប់ដោយត្រូវរបួសគ្រាប់កំភ្លើងទេយោងតាមមន្ត្រីនគរបាលតិចសាមានមនុស្សយ៉ាងហោចណាស់ចំនួន26នាក់បានស្លាប់និងរបួសជាង20នាក់ រដ្ឋមន្ត្រីនេះគឺនៅមិនទាន់អាចសន្និដ្ឋានបានទេអំពីគោលបំណងពិតប្រាកដរបស់ជនដីដល់នៅពីក្រោយអំពើបាញ់រះដ៏កាចសាហាវនេះបើយោងតាមបណ្ដាញព័ត៌មានជាច្រើនបានផ្សាយថាជនដីដល់ជាអតីតទាហាននៅក្នុងជួរកងទ័ពអាកាសហើយត្រូវតុលាការយោធាផ្ដន្ទាទោសនិងបានបណ្ដេញចេញពីជួរកងទ័ព
ដោយសារតែប្រជាជនមានសិទ្ធិកាន់កាប់កំភ្លើងហេតុការណ៍បញ្ញារះនៅឡាស់វេហ្កាសកាលពីថ្ងៃទី1តុលាដែលបានផ្ដាច់ជីវិតមនុស្សចំនួន 53នាក់នៅក្រៅក្តៅនៅឡើយឥឡូវត្រូវបន្ថែមនឹងករណីថ្មីមួយទៀតនេះក្រុមសកម្មជនក៏ដូចជាអ្នកនយោបាយដែលប្រឆាំងនឹងសិទ្ធិកាន់អាវុធបានអំពាវនាវថាដល់ពេលហើយដែលត្រូវតែជជែកពិភាក្សាគ្នាធ្វើកំណែទម្រង់ច្បាប់អនុញ្ញាតឲ្យកាន់អាវុធនេះចេញជារៀងរាល់ឆ្នាំនៅស្រុ
ប្រទេសលីបងជិតកាលពីថ្ងៃទី16វិច្ឆិកានេះគណៈបកសង្គ្រោះជាតិនៅតែរក្សាជំហរមិនអនុញ្ញាតឲ្យលោកត្រាំបានទៅបំពេញទស្សនកិច្ចនៅប្រទេសសំខាន់ៗក្នុងតំបន់អាស៊ីដោយក្នុងនោះមានប្រទេសជប៉ុនកូរ៉េខាងត្បូងប្រទេសចិននិងវៀតណាម នៅជប៉ុនទស្សនកិច្ចរបស់លោកត្រាំបានដំណើរការទៅដោយរលូនប៉ុន្តែពេលទៅដល់កូរ៉េខាងត្បូងនិងនៅប្រទេសចិនដំណើរទស្សនកិច្ចនេះហាក់មានលក្ខណៈស្មុគស្មាញជាងគេនិងគ្រប់ដណ្ដប់ទៅដោយសំណុំរឿងដូចធ្លាក់អែកូរ៉េខាងជើងដល់ក្តៅកគុកជាមួយគ្នានេះដែរក្នុងពេលបំពេញទស្សនកិច្ចនៅប្រទេសចិនកាលពីថ្ងៃព្រហស្បតិភ័ណ្ឌអាមេរិកលោកដូណាល់ត្រាំបានសុំឲ្យលោកស៊ីជីនពីងដាក់សម្ពាធឲ្យកាន់តែធ្ងន់ទៅលើកូ
ក្នុងទស្សនកិច្ចនៅចិននេះពេលនេះគឺរដ្ឋបាលអាមេរិកបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយចំនួនជាមួយចិនត្រូវនឹងទឹកប្រាក់ជាង 250 ពាន់លានដុល្លារអាមេរិកអេរីហ្វីលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍ងាកមកចាប់អារម្មណ៍ពីប្រទេសបារាំងវិញប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងកាលពីថ្ងៃប្រហ័សបានវាយតម្លៃថាក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនៅប្រទេសស៊ីរីនិងនៅអ៊ីរ៉ាក់នឹងចាញ់សង្គ្រាមបាត់បង់ទឹកដីកាន់កាប់របស់ខ្លួននៅពេលប៉ុន្មានខែខាងមុខ សម្រាប់ប្រមុខរដ្ឋបារាំងទោះក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមបរាជ័យបាក់ថ្មងនៅក្នុងសង្គ្រាមស៊ីរីនិងអ៊ីរ៉ាក់មែនប៉ុន្តែការប្រយុទ្ធប្រឆាំងនឹងក្រុមភេរវៈនិយមទាំងនេះនឹងនៅមិនទាន់ចាប់ងាយងាយនោះទេសូមស្ដាប់សេចក្តីរាយការណ៍របស់ឈៀងបុផាឡើងវិញក្រុមជីហាតអង្គការអ៊ីស្លាមបានថមថយចុះកម្លាំងបន្ទាប់ពីចាញ់ដៃនៅក្នុងសង្គ្រាមបាត់បង់ទឹកដីរ៉ាខាដែលជាទីតាំងក្បាលម៉ាស៊ីនដឹ
ជាតិនៅទីក្រុងអាប៊ូដាប៊ីរបស់អេមីរ៉ាតអារ៉ាប់រួម ប្រមុខរដ្ឋបារាំងបានវិនិច្ឆ័យថាទោះជាយកឈ្នះផ្នែកយោធាដណ្ដើមទឹកដីកាន់កាប់ពីក្រុមជីហាត់អង្គការអ៊ីស្លាមនៅក្នុងប្រទេសស៊ីរីនិងអ៊ីរ៉ាក់នៅក្នុងពេលប៉ុន្មានខែខាងមុខនៅចំពោះមុខកងទ័ពប្រចាំការនៅមូលដ្ឋានទ័ពជើងទឹកបារាំងនៅអេមីរ៉ាតអារ៉ាប់រួមប្រមុខរដ្ឋបារាំងបានវិនិច្ឆ័យថាទោះជាយកឈ្នះផ្នែកយោធាដណ្ដើមទឹកដីកាន់កាប់ពីក្រុមជីហាត់អង្គការអ៊ីស្លាមនៅស៊ីរីនិងអ៊
ការប្រយុទ្ធរបស់ក្រុមជីហាតនឹងអាចមានរយៈពេលវែងទៅមុខហើយនឹងអាចឈានទៅដល់ការមានប្រយុទ្ធសង្គ្រាមដូចជានៅសេរីនិងនៅអ៊ីរ៉ាក់ដែរនៅរាជធានីអាប៊ូដាប៊ីរបស់អេមីរ៉ាតអារ៉ាប់រួម លោកម៉ាក្រុងបានកោតសរសើរផងដែររដ្ឋាភិបាលរបស់ប្រទេសម្ចាស់ផ្ទះដែលបានចូលរួមតាំងតែពីឆ្នាំ2019មកនៅក្នុងសម្ព័ន្ធអន្តរជាតិប្រយុទ្ធប្រឆាំងទៅនឹងក្រុមជីហាតឥស្លាមនៅសេរីក្រៅតែពីអាហ្វ្រិកអាប៊ូដាប៊ីនេះគឺជាកន្លែងតាំងមូលដ្ឋានតបតែមួយរបស់បារាំងនៅបរទេសមូលដ្ឋានតបបារាំងនៅអេមីរ៉ាតអារ៉ាប់រួមនេះត្រូវបានចាត់ទុកជានាវាផ្ទុកយន្តហោះចម្បាំងធំទី2របស់បារាំងដែលដើរតួនាទីយ៉ាងសំខាន
លោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍ពាក់ព័ន្ធទៅនឹងតំបន់ឈូងសមុទ្រពែវិញយើងសូមលើកឡើងពីប្រទេសអារ៉ាប៊ីសាអូឌីតគឺថានៅអារ៉ាប៊ីសាអូឌីតព្រះអង្គម្ចាស់រាជទាយាទម៉ូហាម៉េតប៊ីនសាម៉ែនបានបើកប្រតិបត្តិការបោសសម្អាតអំពើពុករលួយដ៏ធំមិនធ្លាប់មានតាមរយៈការបង្កើតគណៈកម្មការប្រឆាំងអំពើពុករលួយមួយក្រុមតែបានប្រកាសបង្កើតភ្លាមមានមនុស្សជាច្រើនអ្នកដែលបានជាប់សំណាញ់នេះដែលក្នុងនោះមានព្រះអង្គម្ចាស់គ្រួសារញាតិវង្សចំនួន11អ្នករដ្ឋមន្ត្រីអតីតរដ្ឋមន្ត្រីព្រមទាំងអ្នកជំនួញធំធំជាច្រើនអ្នកផ្សេងទៀតសូមស្ដាប់សេចក្តីរាយការណ៍របស់ម៉មពិសីដែលវិទ្យុយើងបានចាក់ផ្សាយក្នុងសប្តាហ៍នេះ
ព្រះអង្គម្ចាស់មូហាម៉េតប៊ិនសាល់ម៉ាន់ដែលគេតែងនិយមហៅកាត់ថា MSB កំពុងធ្វើឲ្យរំជួយអារ៉ាប៊ីសាអូឌីតតាមរយៈគណៈកម្មការប្រឆាំងអំពើពុករលួយដែលទើបតែត្រូវបានបង្កើតហើយស្ថិតក្រោមការដឹកនាំរបស់ខ្លួនព្រះអង្គម្ចាស់ផ្ទាល់មានមនុស្សជាច្រើនអ្នកដែលកំពុងតែត្រូវជាប់សំណាញ់នៃការបោសសម្អាតអំពើពុករលួយនេះក្នុងចំណោមអ្នកដែលជាប់ចោតគឺមានដូចជាព្រះអង្គម្ចាស់និងជាអ្នកជំនួញដ៏ល្បីបំផុតឈ្មោះអាល់វ៉ាលីដបេនតាឡាល់បន្ទាប់មកទៀតមានព្រះអង្គម្ចាស់មេតាប់បេនអាប់ដាឡា មានបញ្ជាការកងសេនាជាតិហើយដែលកន្លងមកធ្លាប់ត្រូវបានគេសង្ស័យថាអាចជារាជជាតិដែរព្រះអង្គម្ចាស់អាប់ដាឡាអាល់ស៊ូតាន់មានបញ្ជាការកងទ័ពជើងទឹកនិងព្រះអង្គម្ចាស់អាប់ដែលហ្វាគីករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចក៏ជាប់សំណាញ់អំពើពុករលួយនេះដែរយោងតាមការផ្សាយរបស់ទូរទស្សន៍អាល់អារ៉ាប៊ីយ៉ាបានឲ្យដឹងថាជាសរុបគឺមានព្រះអង្គម្ចាស់ចំនួន11នាក់រដ្ឋមន្ត្រី4នាក់និងអតីតរដ្ឋមន្ត្រីជាង10នាក់
ចាស់ជាច្រើនតាំងតែពីឆ្នាំ2009យ៉ាងណាមិញព្រះរាជអញ្ញាអារ៉ាប៊ីសាអូឌីតបានអះអាងថាទោះជនជាប់ចោទមានងារមានតម្លៃជាអ្វីក៏ដោយក៏ត្រូវតែទទួលបាននៅចំណាត់ការចំពោះមុខច្បាប់ដូចគ្នាទៅនឹងប្រជាជនសាមញ្ញដែរចំណែករដ្ឋមន្ត្រីក្រសួងព័ត៌មានបានបញ្ជាក់ថាគណនីធនាគាររបស់ជនជាប់ចោទទាំងអស់ត្រូវបង្កក់ទុកមិនឲ្យមានចរាចរណ៍ទេហើយទ្រព្យសម្បត្តិក៏ដូចជាប្រាក់ដែលបានមកពីអំពើពុករលួយទាំងអស់ន
ដើម្បីទប់ស្កាត់កុំឲ្យមានការរត់គេចខ្លួន សូមបញ្ជាក់ថាក្នុងវ័យ32ឆ្នាំព្រះអង្គម្ចាស់MSB គឺជារាជាធិរាជសំណងតំណែងពី3ដាប្រចាំសាលម៉ាន់ដែលមានព្រះជន្ម61វស្សាទៅហើយក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះព្រះអង្គម្ចាស់រាជាធិរាជរូបនេះបានបន្តចាត់វិធានការផ្សេងៗដើម្បីពង្រឹងអំណាចនិងធ្វើកំណែទម្រង់នានាកាន់តែខ្លាំងឡើងៗការពីថ្ងៃទី29តុលាក្នុងឱកាសវេទិកាសេដ្ឋកិច្ចព្រះអង្គម្ចាស់បានសន្យាថានឹងធ្វើឲ្យអារ៉ាប៊ីសាអូឌីតក្លាយជាប្រទេសប
hồi xâm bố tới đôi mà hà sư thầy bốc rồi lùi. Lòng nạn niên cập công sử đáp ca sân khai bởi tất cả ông đã chết bởi trăm sạp đà. RFI តេតតងតំណាងអារ៉ាប៊ីសាអូឌីតដែរភាពតានតឹងកាន់តែខ្លាំងឡើងមួយកម្រិតទៀតរវាងអារ៉ាប៊ីសាអូឌីតនិងអ៊ីរ៉ង់ដោយសារទង្វើបាញ់មីស៊ីលបាលីស្ទិករបស់ពួកឧទាមយេម៉ែនអារ៉ាប៊ីសាអូឌីតបានចោទអ៊ីរ៉ង់ថាបានផ្ដល់ការគ្រប់គ្រងយោធាដល់យេម៉ែនប៉ុន្តែអ៊ីរ៉ង់បដិសេធហើយចោទក្រុងរីយ៉ាដវិញថាជាអ្នកប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនៅយេម៉ែនសូមស្ដាប់សេចក្តីរាយការណ៍របស់
ដោយសារតែមានអ៊ីរ៉ង់ជាអ្នកគ្រប់គ្រងទង្វើបែបនេះគឺជាការរំលោភបំពានិងជាការប្រកាសសង្គ្រាមនៅក្នុងសេចក្តីថ្លែងការណ៍ថ្ងៃច័ន្ទអារ៉ាប៊ីសាអូឌីតបានធ្វើការចាប់ប្រកាន់ដោយត្រង់ៗថាអ៊ីរ៉ង់បានផ្ដល់ជំនួយយោធាជាសម្ភារៈនិងជាជំនួយការបច្ចេកទេសមីស៊ីលដល់ពួកឧទ្ទាមហ៊ូទីយេម៉ែនដែលកំពុងកាន់កាប់រដ្ឋធានីសាណានិងតំបន់ប៉ៃខាងជើងព្រមទាំងខាងលិចនៃប្រទេសជាមួយនឹងពាក្យចោទប្រ
ដែលអះអាងថាគ្មានអ្វីពាក់ព័ន្ធទៅនឹងការបាញ់មីស៊ីលរបស់យេម៉ែនកាលពីថ្ងៃសៅរ៍នោះគឺអារ៉ាប៊ីសាអូឌីតជាអ្នកប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនៅក្នុងប្រទេសយេម៉ែនដែលលងក្នុងចំនួន ដើម្បីបិទគប់អធិបតេយ្យរបស់អ៊ីរ៉ង់ដែលមាននិកាយស៊ីអ៊ីតអារ៉ាប៊ីសាអូឌីតប្រទេសអ៊ីស្លាមនិកាយស៊ុននីតបានដឹកនាំក្រុមប្រទេសជាសម្ព័ន្ធអារ៉ាប់ចូលធ្វើអន្តរាគមន៍នៅប្រទេសយេម៉ែនតាំងតែពីឆ្នាំ2015ដើម្បីជួយរដ្ឋាភិបាលកាន់អំណាចយេម៉ែនប្រឈមនឹងពួកឧទាមហ៊ូទីតែអ្នកវិភាគខ្លះយល់ថាអារ៉ាប៊ីសាអូឌីតរៀបចំព្រឹត្តិការណ៍បាត់ការសម្ព័ន្ធអារ៉ាប់ឡើងដោយមិនចង់ឃើ
การจับขลุ่นเมดักน้อมกูติสจำนวน30เนี่ยเพียบประชมระเวียงอาราบีซาอุดิตหนึ่งอิหร่านจุ่มเว้นปัญหาเยเมนและฮักโดยจิสับสกัดมือระยะโดยซาเตริยาโรโวลจวบชลุจมวยหนึ่งกาตาบาปตูลาเว้นน้องขณะในอิหร่านกลมปงแต่ชนะน้องสังเครียนในอิหร่านหนึ่งซีรีสังเครียนตามโบปีได้จึงคลางประจำดอมบอลแตงปีดอมล้างทุ่งหลักเนื้อตั้งแต่ปีจีจันชนะหมกหายจำนายเอรังเว้นนักนองเปประจมคณะรัฐมนตรีโลกประเทศในสัปดาห์เอรังฮัสซันโรฮานีบาเมนประสักทุ่งต่อการอาหรับอิสานดิแท้
អារ៉ាប៊ីសាអូឌីតត្រូវតែប្រយ័ត្នកុំក្អេងក្អាងពេកពំនោះទេអ៊ីរ៉ង់នឹងប្រើកម្លាំងឲ្យស្គាល់រសជាតិម្ដងសម្ដីនេះគឺជាការឆ្លើយតបទៅនឹងការប្រកាសរបស់អារ៉ាប៊ីសាអូឌីតដែលថាអ៊ីរ៉ង់បានប្រកាសសង្គ្រាមតាមរយៈមីស៊ីលបាលីស្ទិកដែលបាញ់ចេញពីយេម៉ែនសម្ដីឆ្លើយឆ្លងគម្រាមគ្នានេះសបង្ហាញឲ្យឃើញអំពីស្ថានភាពកាន់តែតឹងតែងនៅតំបន់ឈូងសមុទ្រពែដែលមេបកនិកាយអ៊ីស្លាមទាំងពីរនេះកំពុងតែប្រជែងគ្នា លោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍យើងសូមបញ្ចប់ការសង្ខេបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍ដោយនិយាយពីប្រធានាធិបតីទីក្រុងញូដេលីដ៏ធំរបស់ប្រទេសឥណ្ឌាកំពុងតែប្រឈមមុខនឹងការបំពុលបរិយាកាសយ៉ាងខ្លាំងក្លានៅក្នុងសប្ដាហ៍នេះហើយអាញាធិការក្រុងបានសម្រេចចិត្តបិទទ្វារសាលាបឋមសិក្សាទាំងអស់នៅក្នុងទីក្រុងញូដេលីសូមស្ដាប់ព័ត៌មានរបស់លុយបេណាដេតឡើងវិ
ប្រជាជនខ្មែរមួយចំនួនបានប្រមូលផ្តុំគ្នាដើម្បីប្រឆាំងនឹងការបំពុលបរិយាកាសយ៉ាងខ្លាំងក្លានារយៈពេល២ថ្ងៃជាប់ៗគ្នាដោយសារតែទីក្រុងត្រូវគ្របដណ្ដប់ទៅដោយស្រទាប់អ៊ូស្មានពុលពណ៌ប្រភេទនៅក្នុងដងផ្លូវរដ្ឋធានីឥណ្ឌានីប្រជាជនអ្នកថ្មើរជើងបានខិតខំយករណាត់មករុំមុខមាត់របស់ពួកគេដើម្បីការពារសុខភាពប្រឈមមុខនឹងអាកាសធាតុពុលនេះអាកាសធាតុពុលនេះបានវាយលុករហូតទៅដល់រុនមេត្រូ ក្រុមដីដ៏ទំនើបរបស់ឥណ្ឌាទៀតផងអ្នកលក់ទឹកតែឥណ្ឌាមួយរូបបានអះអាងប្រាប់ដល់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាកាលពីឆ្នាំ1964នៅពេលដែលគាត់ធ្វើដំណើរមកដល់ទីក្រុងដេលីទីក្រុងនេះមានខ្យល់អាកាសបរិសុទ្ធតែឥឡូវនេះចាប់ពីម៉ោង4ភ្លឺទៅគាត់លែងមើលឃើញអ្វីទាំងអស់ ភាពងឹតសុនសុំនេះយោងតាមសាក្សីដដែលគឺពុំមែនបណ្ដាលមកពីអាប់អ្វីនោះទេតែគឺជាផ្សែងពុលដែលធ្វើឲ្យប្រជាជនញូដេលីកើតជំងឺអ្វីមួយជាមិនខានឡើយទន្ទឹមនេះអាជ្ញាធរក្រុងបានចេញបទបញ្ជាឲ្យបិទទ្វារសាលាបឋមសិក្សានៅថ្ងៃពុធនេះជំរុញឲ្យកុមារញូដេលីជាងពីលីណែត្រូវខកខានទៅសាលារៀននិងស្ថិតនៅក្នុងផ្ទះរបស់ពួកគេម្យ៉ាងទៀតការបំពុលបរិយាកាសខ្លាំងនៅរដូវស្លឹកឈើជ្រុះនិងនៅរដូវរងានៅទីក្រុង ញូដេលីនេះហើយទើបអង្គការOMS ឬអង្គការសុខភាពពិភពលោកបានដាក់ចំណាត់ថ្នាក់ទីក្រុងញូដេលីនៅឆ្នាំ2014ថាជាទីក្រុងដែលបំពុលបរិយាកាសខ្លាំងក្លាជាងគេនៅលើលោកមួយវិញទៀតអាកាសធាតុត្រជាក់ខ្លាំងនិងអវត្តមានខ្យល់អាកាសល្អនោះបង្កឲ្យឧស្ម័នពុលដែលសាយភាយចេញពីរថយន្តឬរោងចក្រ ឬរោងចក្រអគ្គិសនីស្របជាប់នៅលើដីមិនងាយរលាយបាត់ឡើយហើយសាធារណពលនេះក៏ជាកត្តាមួយដ៏ចម្បងអាចបង្កជាជំងឺដូចជាជំងឺបេះដូងឬជំងឺមហារីកសួតជាដើមការបំពុលបរិយាកាសនេះគឺជាបញ្ហាសុខភាពសាធារណៈដ៏ចម្បងមួយសម្រាប់ប្រទេសឥណ្ឌាដែលជាប្រទេសមួយមានប្រជាជនរហូតដល់ជាង1,000,000,000នាក់ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយសាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម បវេសនាការឆ្នាំសិក្សាថ្មី 2017-2018 ចូលរៀននៅថ្ងៃទី 17ខែតុលាឆ្នាំ 2017 AIS សូមលើកទឹកចិត្តរាល់ការអធិស្ឋានគ្នាទាំងឡាយក្នុងសង្គម កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូប៊ីយោទិកជាផលិតផលពេទ្យអំនិងខនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញយូ លីង កាហ្វេ ដៃម៉ាស៊ីន Pro Bar ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 010 816 222និង 011 816 222 គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្តល់សេវាប្រាក់កម្ចី សេវាប្រាក់បញ្ញាសន្សំ និងសេវាបង់រំលោះជួល LOLC កំណត់ព្រឹកចម្រើន និងម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ 1 របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ខណៈពេលវេលានៃការរំលាយបច្ចិតមកដល់មន្ត្រីគណៈបក្សសង្គ្រោះជាតិនៅតែអះអាងថាគណៈបក្សខ្លួននឹងមិនបង្ហាញសកម្មភាពអ្វីទាំងអស់នៅថ្ងៃដែលតុលាការកំពូលបើកសវនាការគឺថ្ងៃទី 16 វិច្ឆិកាខាងមុខ
មតិជាច្រើនបានលើកឡើងផ្សេងគ្នាជំវិញជំហរបន្តរក្សាភាពស្ងៀមស្ងាត់របស់គណៈបក្សសង្គ្រោះជាតិយ៉ាងដូចនេះហេតុអ្វីបានជាគណៈបក្សសង្គ្រោះជាតិនៅតែបន្តជ្រើសយកវិធីសាស្ត្រស្ងៀមស្ងាត់បែបនេះសូមស្ដាប់ការលម្អិតបន្ថែមរបស់អេងគីមហុង មានតែយើងការតស៊ូរបស់យើងគឺភាពអត់ធ្មត់រហូតដល់ព្រឹត្តិការណ៍នេះលេចចេញជារូបរាងទៅម្ដងបាទលោកម៉ៅមនីវ៉ាន់ប្រធានស្ដីទីគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិបានបន្តលោកទុំនឹងពេលនេះយើងគណៈបកគ្មានគោលការណ៍ជួបជុំគ្នាធ្វើសកម្មភាពអ្វីទេបាទយើងនៅតែរងចាំមើលទៅមើលសកម្មភាពរបស់តុលាការបន្តរហូតដល់ ថ្ងៃដែលលិចចេញជារូបរាងបាទលោកសាមអ៊ីនអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានរិះគន់ពីភាពស្ងៀមស្ងាត់របស់គណៈបកសង្គ្រោះជាតិបាទខ្ញុំគិតថាពួកគាត់ប្រហែលជាមានប្រវត្តិនឹងឆ្លើយតបពីព្រោះវាអត់មានការបែកពីវិបត្តិនេះខ្ញុំយើងតាំងឲ្យថាក្រុមប្រជាធិបតេយ្យក្រុមការងាររបស់គណៈបកពីរគណៈបកសង្គ្រោះហើយនិងគណៈបកទុកនោះហើយយើងសង្កេតឃើញមិត្តអ្នកតមកហ្នឹងក្រុមគាត់ថាដូចមានការ มันก็จะมีการเจ้าทางที่ยังเลือกที่สมุทรตาพุทธเนื้ออาจจะมีการที่มีบ้านนอกแต่ไม่ชอบชอบในสิ่งต่างๆจึงคิดว่าการสนับสนุนในภาษาแต่หายที่พวกคนมันอาจจะเจอที่ให้ไปรอประจิตสักบุญปักหลอกบ้านฉันก็มันต้องตัดสินใจให้พอถึงแต่รุ่งจำถ้าจะเปลี่ยนสัญญาแต่การนั้นนับใช้ตบมือตั้งแต่ปีกระดาษในสมัครเปลี่ยนสัญญาในพอจะมาชนะวันนี้คิดอย่างนั้นก็น้อมมาในทาง ว่ามันเชื่อมยิ้มดิจิทัลจัดใจสำหรับเนื้อหนังไอ้ก็สำเนาเยาว์เยาว์ไว้ไว้แก่ต่างๆทางสตรีมดิจิทัลที่เหมาะสมเอาเนี่ยลูกจ้องกับเองประเทศไม่ใช่มันเราประเทศปรับดำไม่อภิวัตน์นึงสอนเต็มเพียบหากจีเนตตามด้านกาววิวัฒน์เรื่องราวนโยบายพองงื้อเยอะเคยสระเลี้ยงลูกสามอินทราบไว้เลยยังเมื่อเคยยังคิดถามให้เจได้ทราบว่าตัวคนนั้นตรงกลางเราตาตรงกลางเรากับน้อง ไอ้ก็จะน้องท่ามันดังเกี่ยวเพื่อไอ้ต่อตัวเตี้ยนั่นแหละป่ะไอ้เกี่ยวเรื่องมือสำคัญแต่มีอย่างมีเจ็ดตุกรถน้องใจแต่อาจจำแต่เมื่อปีมาการบอกตลาดกายเป็นดามันยังโดยเกี่ยวเงียนเคยท่ากลัวแต่เพื่อไอ้ต่อตั้งใดเมื่อจังไม่หรือก็สมัยทัพจุนในทวีเตอร์ดังไปต่อตั้งหรือใดนั่นก็มีได้มาเกี่ยวเรื่องมือในเรื่องการสับสนป่ะใช่จำในลูกสนใจประเทศอังกาสมปองกันเนี่ยในยุคเพียบสังคมหนึ่งจีเนตตามด้านกาวิวัฒน์เรื่องราวนโยบายใดนู้ยังเ
tiệt đòi từ là ta cầm phố lắm như khác bây giờ chia mình men kiểu vậy là chia xa vui vào rắm rồi bỏ nạp bạ thì nạp về là nẹt con to và bây giờ đã đặt nòm nắng phụ kê nâu để xa việc nghiêm sát hay phụ kê nâu thơ cây cha nghe mua dùm luôn này từ nẹt nó ăn đại chuyện chẳng tùm rập nhóm nhóm vô thà rương rùm lê rương cho mình rùm lê cái nạp bạ thì có chuyện thế này vì lên chỉ rương môi để đau tùm rập nẹt con to ឬក៏អ្នកដឹកនាំគណៈបកប្រជាជាតិហើយរីឯលោកយ៉ងកំអេងបានចោទជាសំណួរថាមិនដឹងជាយុទ្ធសាស្ត្ររបស់គណៈបកសង្គ្រោះជាតិឬក៏យ៉ាងណាទេបានជាគណៈបកនេះបន្តរក្សាភាពស្ងៀមស្ងាត់ថាជាថាគ្មានស្គាល់នេះជាយុទ្ធសាស្ត្រទីកំដឹងឬក៏យ៉ាងម៉េចយើងក៏វាមិនដឹងច្បាស់ដែរណាបាទអានារឿងសំខាន់គាត់ថាដំណាក់ការដល់តុលាការហើយវាមនុស្សម្នាក់ឯជាអាចនឹងអ្វីដែលថាត្រូវធ្វើតទៅទៀតក៏ដោយថាការបញ្ហានេះមានរក
มันเขาเตะถนัดดึกน้อมกระนาปะสังครูจิตได้กำปองแต่สถานในขนมประเทศบ้านประกันยกเปี่ยสลาวใบมันต้นนังสถานการณ์อยู่บ้านนี่เปลี่ยนปัจจุบันเปี่ยสลาวแต่ใบนุคือมันจ่อโจลมันจ่อจังนั่งมันจ่าเจงนี่บัดตามการประกาศบาลอูจันรอดดำนางริกระนาปะสังครูจิตขณะในโลกจ่อเตะปงเริงสมัติเพียบกรมประชาคุ้มจับชนะมักปีโกตากระนาปะสังครูจิตในสระบาดเทียแคดกำปองจ้ามการปิดไงตีดับมวยไทยวิจิการี บรรทายมเรื่องนี้ลูกอูจันรัตบานอัมพิวเนียกับอ้อมินการ์อังเงินในการนโยบายนั่งบรรจบการหลีกปลอกเนียนนั่งบรรจบการยกขมายขณีไอจิสเตอร์ไฮไอรุ่น
ដែលជាដដល់កិច្ចព្រមព្រៀងស្រីសន្តិភាពនៅក្រុងប៉ារីសនឹងគឺថាដើម្បីបាននៅកិច្ចព្រមព្រៀងមួយជាស្ថាប័នដើម្បីទាញយកនៅសន្តិភាពមួយសម្រាប់កម្ពុជាដើម្បីបញ្ចប់ជម្លោះរវាងខ្មែរនិងខ្មែរនឹងគឺមានការចូលរួមពីសេគីអន្តរជាតិនិងជាច្រើនទៀតហ្នឹងប្រទេសខាងណៃហ្នឹង ចឹងទៅបទពិសោធន៍មួយនេះពួកឲ្យអ្នកនយោបាយជំនាន់ក្រោយហ្នឹងនៅពេលដែលពួកគេជួបនៅភាពតចរនៅពេលដែលទីបាក់និយាយគ្នាក្នុងនាមខ្មែរនិងខ្មែរហ្នឹងថាវាដូចជាការខាតឡើងវិញនៅការប្រើប្រាស់យន្តការឬក៏ការសុំការជួយពីបរទេសហ្នឹងដែរលោកសាមអ៊ីនឈៀតចំអកគណៈបក្សសង្គ្រោះជាតិមកជារឿងមួយគួរឲ្យសោកស្ដាយដែរយើងឃើញគណៈបក្សសង្គ្រោះជាតិក្រោយពីមានរឿងការចាប់ ลูกเตรียมคำปากาไปกลอยมองเงินกาจำบัญชีชั่วไปกระจนสำนักจักรพรรดิที่ได้กลอยมองเงินกาเจ้าประกันลูกปอปีโลกสมนังซีทะเลสมาชิกมาจำนวนดับบัตรเสียนี่ยึดคือท่าคณะพระตุ้ยเชียร์มันมีนกาดิจจำยึดประกาศปานอสำนักเตรียมเรื่องในอาจารย์นี้ให้ตัวพวกอาจารย์เกี่ยว ไปปะให้มันมีสิทธิ์ปะปะก็มันการช่วยตอบเป็นเรื่องที่การคงคงให้มีปัญหาประชมตรงนี้คือการช่วยมันจังในสิทธิ์ที่ประบอกกรมการเงินประวัติตั้งแต่การจิตประสาทอันหมดนะทุกท่านให้มันทำการเงินประวัติตัวเชียร์นะฮะตัวเชียร์คือการมันที่ปะที่ให้ชินไปเงินการเจ้ากรรมเงินจะตามเชียร์มวยมันอ รับตัวไทยจะเป็นเลิกเชื่อสมมติว่าไทยตอนนี้ช่วงไหนเราเตรียมเรียนนี่คือเรื่องสำคัญของไทยสำหรับพิจารณาอนาคตของนโยบายในการเมืองนะครับสังคมชีวิตยืนยันกูกาหันษาให้ยืนตามกันลงไปเชื่อใจคือยืนต่อสู้จะตามฉบับรัฐธรรมนูญให้ยืนในแต่บรรดาตำนานช่วงตือมูลฐาน ชมวยนังปีเชียร์ปรับแต่กูการยื่นอ่างสางชนิดมาลูกไม้มณีวัฒน์บรรทอนนั่นเป็นสุเทพยิ้มท่าคณะปะสังคุชิตในแต่บรรทอนมาเติมบกชนิดยื่นในแต่บรรทอนบางกติยื่นบรรทอนเติมบกชมวยนังปีเชียร์ปรับชนิดจิการว่าจำนายลูกสามอินทาบาลสังครูจิตรมีเมนูประสันมาสลากาเทียนเติมตาคัดใจรุ่มเรียกคณะปะสังคุชิตนะโดยสบายใจลูกยุโรปไปองค์ไซน์ปานอัตบายเมนูสุขตาอาจ เรื่องมวยกันใส่อัตราสำหรับสมาชิกที่ต้องใส่ในความเป็นจำเกี่ยวลูกอุจันรถอำนาจในคณะปะสังครูจิตได้อุตสาห์จบเตมูลค่าจบเนี่ยความตรงมีนจบบอลมันบาลดังสบายสาการดีนี่มันขัดมาดอลต่อระเบียบไม่เอาแต่ยืนในแต่มันจองเชื่อทาการดีนี่ในการเรียนล้างผู้ยืนคืนปีครูชนะในการดีคณะปะสังครูจิต ปัญญาณก็ได้ก็ยืงในใจมันเป็นตัวหนึ่งที่ของเลี้ยงตำนานเรียกของเลี้ยงคณะพระมวยแต่ประกันประโยชน์ระดับที่สุดใจนั้นน้อยนั้นแต่บรรทอนในรอนรักที่ก็น้าตาลพร้อมอดตอนเช่นรุ่นนี้คณะพระสุธีอันนี้จะไว้จะยืงมันสำรัดตั้งปีประมาณคายมุนหายถ้าตัวใบมีการดังมีการตอนระดับไม่ก็ยืงในใจบรรทอนในรอนรักที่คณะพระนั่งก็โคตรตอนไงที่รุ่นนี้ตำนอง บอดยกกะ
នៅនេការឈប់ប្រើគោក្របីនៅក្នុងវិស័យកសិកម្មដែលងាកមកប្រើគ្រឿងយន្តត្រាក់ទ័រគោយន្តរបស់កសិករបានធ្វើឲ្យការចិញ្ចឹមគោធ្លាក់ចុះគោមិនសូវមានការប្រើប្រាស់រទេះគោក្នុងវិស័យកសិកម្មដូចជាការដឹកជញ្ជូនក៏លែងសំខាន់ទៀតដែរកសិករឈប់ប្រើរទេះគោបានធ្វើឧបករណ៍កសិកម្មមួយប្រភេទនេះឲ្យក្លាយទៅជាគ្រឿងលម្អនៅតាមហាងតាមផ្ទះតាមមណ្ឌលកំសាន្តទៅវិញ នៅកំពង់ធំមានកន្លែងមួយគឺទទួលទិញរទេះគោចាស់ៗពីគ្រប់ខេត្តក្រុងទូទាំងប្រទេសសម្រាប់ទុកលក់ឲ្យគេយកទៅតាំងលម្អតាមតម្រូវចិត្តសំឡងនាងស្ដាប់បទជការដែលរៀបចំជូនដោយអំណរវិញរទេះគោគឺជាមធ្យោបាយដឹកជញ្ជូនរបស់ប្រជាកសិករខ្មែរតាំងពីដើមមក នៅក្នុងរបរធ្វើស្រែចំការកសិករនាំគ្នាជីកឫទេះគោពីផ្ទះទៅស្រែពីស្រែមកផ្ទះកសិករបរទេះគោកាត់វាស្រែដែលមានពណ៌ខៀវស្រងាត់កសិករបរទេះគោកាត់វាស្រូវងាខែស្រូវទុំដែលមានពណ៌ក្រហមច្រាដូចមាសដាច់កន្ទុយភ្នែកទិដ្ឋភាពស្រុកស្រែទាំងនេះគេច្រើនឃើញវាចិត្តកោគូនៅលើផ្ទាំងគំនូរដាក់លក់គឺជាអ្វីដែលពួកគាត់បានផ្ដិតចេញពីក្រសែភ្នែករបស់ពួកគេផ្ទាល់ ដែលបានឃើញនៅទីជនបទក៏ប៉ុន្តែបើគេធ្វើដំណើរទៅស្រុកស្រែចំការវិញជួនកាលគេបានឃើញកសិករកំពុងបរទេះទៀតផងនៅក្នុងរទេះដែលមានបរិសុទ្ធជាឪពុកឬជាប្តីកំពុងបរមានកូននិងភរិយាអង្គុយជាមួយនៅពេលបរទេះគោកសិករតែងតែដេញគោឲ្យដើរទៅមុខថារួយរួយសំឡេងដេញគោនេះគឺគេឮលាយឡំជាមួយនឹងកណ្ដឹង ដែលកសិករបានលម្អសัตว์គោរបស់គាត់នៅជាប់នឹងករបស់វាដែលលឺក្រឹងក្រឹងពីរស់ណាស់និយាយឲ្យខ្លីរទេះគោសัตว์គោបានផ្សារភ្ជាប់ខ្លួនយ៉ាងជិតស្និទ្ធជាមួយនឹងជីវិតកសិករខ្មែរក៏ប៉ុន្តែនៅពេលបច្ចុប្បន្ននេះរទេះគោសัตว์គោត្រូវបានកសិករជាច្រើនឈប់ប្រើប្រាស់ ដោយងាកមកប្រើគោយន្តត្រាក់ទ័រដែលជាគ្រឿងយន្តជំនួសសត្វគោក្របីជំនួសរទេះគោនៅក្នុងវិស័យកសិកម្មរបស់ពួកគាត់ទៅវិញតាមពិតទៅគេប្រើកលេសថងគោយន្តច្រើនប៉ុន្តែតាមស្រែចម្ការខ្លះគេនៅទីប្រើរហូតក៏ជាកសិករម្នាក់នៅខេត្តកំពង់ធំបច្ចុប្បន្នគាត់មានមុខរបរមួយទៀតគឺដើរទិញអេតចាយទិញដៃទិញជ័រ តែគាត់ក៏ទិញដែររទេះគោឬបំណែករទេះគោដែលកសិករឈប់ប្រើប្រាស់នោះពីព្រោះនៅពេលកសិករឈប់ប្រើប្រាស់រទេះគោរទេះគោបានក្លាយជាគ្រឿងលម្អនៅតាមផ្ទះនៅតាមហាងនៅតាមមណ្ឌលកំសាន្តនានាទៅវិញខ្ញុំដូចជាប្រែទុកអញ្ចឹងទៅខ្ញុំមកក្រៃតែគាត់ទៅឡើងពេលអទេសដែលតែកែទៅឡើងនេះច្រើនមកខាងស្រុកបរាយច្រើនឧបមាតកង់មួយពុះទិញយ៉ាងម៉េចកង់មួយទិញ តាមតម្លៃថោកថោកក្នុងកង់មួយបាក់ក្បែកហ្នឹងតែ15000 ប៉ុនបើមួយមូទាំងមូហ្នឹងមួយទាំងមូលគាត់អាចទិញ10000ជាងអីគឺកាលនៅតែដុំយកខ្ញុំដុបម៉ូតូដោះចេញដោះខ្នងដោះអីកម្មអីចេញមកបានចូលនៅខេត្តកំពង់ធំពូគឺនៅលើកំណត់ផ្លូវជាតិលេខ6ចេញពីខេត្តកំពង់ធំមកបន្តិចក្នុងទិសឆ្ពោះទៅខេត្តសៀមរាប មានផ្ទះថៅកែអេតចាយមួយគេទទួលទិញរទេះគោអ្នកស្រីសុខាដែលមានវ័យជាង50ឆ្នាំគឺជាថៅកែទិញអេតចាយនិងទិញរទេះគោបងចាប់រំទិញនឹងយូរហើយទិញជិត1ឆ្នាំហើយឲ្យរបស់ចាស់ចាស់ភាគច្រើនគេយកទៅណាបងយកទៅຕົកតែងអីយ៉ាងហ្នឹងតាមវិសតនឹងអីគេចុះយកគេយកទៅតាំង នៅមុខផ្ទះរបស់គាត់ដែលមានគំនរដែកគំនរជ័រក៏មានគំនររទេះគោដែរជាកង់ជារទេះ ជាផ្លូវរទេះគោដែលមិនទាន់ដំឡើងហើយក៏មានដែររទេះគោដែលដំឡើងហើយស្អាតស្អាតត្រៀមចាំអ្នកទីនោះលោកយើងណេតអ្នកដើរទិញរទេះគោម្នាក់មកលក់ឲ្យអ្នកស្រីសុខាកែគាត់អ្នកនាំចេញខ្ញុំក៏នាំបញ្ចូលអាស្រុតក៏ចេញដែរដឹងយ៉ាងម៉េចដែរខ្ញុំសល់ពីឆ្នាំណាខ្ញុំអូយូរឆ្នាំហើយបើនិយាយទៅតាំងពីយើង បាទដែលសល់មកបើតាំងពីខ្ញុំចេះប្រើទេសគោមកតាំងពីក្មេងៗរហូតដល់យុគ50ហើយបាទມັນតិចទេទេបាទយើងទិញតែទេសគោចូលនាងគួលរនាស់អីអត់ទិញអត់ទិញអញ្ចឹងណាបាទជួនកាលគាត់ទៅឈោះអញ្ចឹងមានឡានមកគេមកទិញមកគ្រឿងពីគ្រឿងដាក់ទៅនឹងយកទៅណាគេឈប់ឃើញអញ្ចឹងគេឈប់ទិញតទៅទៀតអ្នកស្រីសុខា
มันจะบ้าถ้ากอดติ้งรถเตโก้โจขนมวยคายมวยคายจำนวนประมาณนุเตปิปรุรถเตโก้ได้กอดติ้งเพียรจะเริ่มจีบบ่มไนจีกองจีตูจีเพลย์ในรถเตโก้หายกอดเตยยกบ่มไนจังลูกหมอกเอาเชียงจูเจือหนึ่งดำลางจีทำไมเนื้อเปย์ดำลางรุ่ยเตยกอดดังท่าขนมวยคายมวยคายกอดอายุรถเตโก้เจ็งประมาณจีดอกครึ่ง รถเตะกูได้จูจูสอาดรุ่ยหอยกอดอาดลูกในขนมไหลตีมือร้อยเตอร์ปีร้อยดอลลาร์เลยเถอะก็ย้อนน่ะเหรอเนี่ยมันลูกบ้องแค่ในแต่กระปุกทงนี่ก็เต็มเต็มเลยตุ้งแตงตุ้งแตงประเทศมันใช่และเรายอมมาลูกเอาลูกแห่งสุจิตเนี่ยกรมโตรไปใจกันเตะบรรดาผู้วิสัยได้จีบบรรดาฝึกการทางกสิกรรมในองค์การมันแม่รถทาปีบาโมย ได้กำปองฝึกการสร้างชีวิตปัญหากสิกรรมได้นู้โลกตัวตัวสกอตากาปลาปลากูหรือรถเตโก้ในทางวิสัยกสิกรรมขมายบานถอยจอกแมนกำลังกูสำหรับโอเทียนชูร้อนนั้งตัดเจียถอยจอกชานแมนแต่สายแต่ชาตายกาเวลุกไอซาโรบอกเครื่องยนต์นั่งหายตีมูเทสให้อากาเวลุกนั่งมันแมนสกสกเปลี่ยนบกสมรองมาจังที่คือการมาเยอะการเลือกกำปัว ไปหาทายจนโตเป็นอิจฉาเรื่องวิสัยการศึกษาแล้วนะจังหวัดทับบ้าก็กอดเราแล้วก็เอาชมวยให้กับจนโรซีวินิจโยกเตลวิสนั่งใช่ไหมนะให้มันยังวิจิตรตามวยเซนเตนนั่งคือได้ทราบไปทำลายกูในขนมสระนั่งปัจจัยเจาะใช่ไหมนะก็จำเตอร์ก็จำเตอร์ลุ่มเป็นมันบานทลายลุ่มสำหรับกูสักก็มันบานทลายให้ทีมวยเทียบการบัดบองในทีวีสำหรับ คุยกูแล้วนะสมัยแล้วนะสำหรับปิดบ้าปิดบ้าเราสมัยสำหรับกูไอ้ที่ตัวตะกอนตรงไหนเป็นเวลีจราอันเต็มพองไอ้พองจำนวนยังก็ก่อนแบบบังมันเมียนกาบัญเจาะเปิดประกอบทักการถอยโจในการปราปราอุปโภคโบราณในขนมวิสัยกสิกรรมขนมกำเนิดนานุเตแต่ในขนมระบายการจ้องกรอยมุ้ยระบอกกระสุนกสิกรรมในขนมชั้นนำปีปอนด์ดอกพรหมปีนี้ได้ในเย ปีกาบังโกบังการพอลขนมวิสัยกสิกรรมนี้บานบางหางทาในขนมปฏิเดกสิกรรมในบานพิจูรัวรุ่ยจำนวนเจ็ดใบเลียนหิตาเมียนปฏิเดจียงปีเลียนหิตาบานพิจูรัวดอยโกยุนจำนายกาพิจูรัวดอยโกกรบใบเมียนแต่จียงดอกเมินหิตาปนอก ลูกเฮงสุจิตบานนิยธากาได้ปรนิจุมโยกรเตกูหมกตังลมอเวจีจำนวนละอมวยได้ในครั้งกาไทยรัศานในอวัยได้จีอัตตาสัญญาในการุณเนรบอปุจิกสิกโคขมาในครั้งวิสัยกสิกรรมแต่กาตังลมอนี่คือเวียมันสัตเทนั่งมันเสยจำนั่งดอลกสิกโคโดยอวัยได้ปุกอดปราปราคูปราปราโรเตกูนับตอนนุตีเรื่องในทางกฎโยมาเป็นจุจุล สำหรับตังหลวงอ๋อนั้นก่อนจะจีกุมนัดหรือบ่เนี่ยจีสลับตาหรือบ่เนี่ยโรซีดับใบตังไอ้ถ้าตอนนั้นเนี่ยคลาสก็ปัจจัยสลายแมนจะไปจังงั้นนะเนี่ยโรซีคลาสก็ปัจจัยสลายเนี่ยไปนี่หรือบ่ทวบสมบัติได้บรมบารานบ่ยืนบ่บ่บรมบารานบ่ยืนนายนั่นก็จีการแต่ซาแต่สัญญาณมวยได้ปัจจัยเวียนมันแมนจีการให้แต่ซา แต่บ้านเป็นเรื่องมาโดยเฉพาะเทพูรถเต้นนั่งเวียนมุกเงียสำคัญสำหรับอกดับจูนโอเทียนสำหรับตมเน่งหรือบอกกาสิกอจังนั้นนะจูนเสริญจูนไอจังเตอร์บรรดาเลยแบบบังบรรดาไปจีเกโยมาตั้งเจียมอตะเวงจังนั้นนะนั่นก็มายังไงปัญหาความนั้นเวียนมันมีเวียนมันบานบำราเอา ประมาณตัวนาทีหรือบ้างอาจจะนั่งแบบโบราณโบราณไปโดนไปตายเยอะนะกลายเป็นการลุในเรือตีปลาขนมโปรตีนกัมพูชีหรือเตโก้ก็ตระบาลกิดเดินทางนอมตัวลุในขนมโปรตีนไทยผ่องได้เนื้อคลาสในเยอทาหรือเตโก้ตระบาลกิโรบทาชิบะทบโบราณมวยวัดทบโบราณได้โบราณเตโจจัดติง ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័រមៀនរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយហើយចាប់ពីវេលាម៉ោង8:30នាទីព្រឹកតទៅលោកអ្នកនាងក៏នឹងបានស្ដាប់នៅកម្មវិធីព័រមៀនខ្លីរយៈពេល1ម៉ោងម្ដងរបស់វិទ្យុយើងផងដែរ
សូមស្វាគមន៍ចំពោះភារកិច្ចនៃការតាមដានស្ដាប់របស់លោកលោកស្រីនាងកញ្ញាហើយនាងខ្ញុំក៏សូមអរគុណដល់សិង្ហាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនេះគណៈពេលនេះនាងខ្ញុំសូមសុភារីរំលឹកសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា